ូលហេតុដែលបរិសុទ្ធគ្រប់រូបគួរតែប្រើហ្វូមពេលកោពុកមាត់ជាជាងកោទូទេតាមអ្នកធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាគេបង្កើតហ្វូមលាបពុកមាត់សម្រាប់ឲ្យអ្នកប្រើមុនពេលកោពុកមាត់ឬរោមនានានៅលើដងខ្លួនតើពួកវាមានសារៈប្រយោជន៍អ្វីខាងក្រោមនេះគឺជាសារៈសំខាន់ទាំង5យ៉ាងនៃការប្រើប្រាស់ហ្វូមកោពុកមាត់ជាជាងកោទូទេ1ដោះសំណើមនៅពេលដែលអ្នកកោរោមឬពុកមាត់ដោយមិនបានប្រើប្រាស់ហ្វូមផ្នែកនឹងរោមរបស់អ្នកនៅទីនោះអាចនឹងមានសភាពរឹងប៉ុន្តែប្រសិនជាបានប្រើប្រាស់ហ្វូមមុនពេលកោហ្វូមនោះមានសមត្ថភាពក្នុងការជួយផ្ដល់សំណើមដល់ស្បែករបស់អ្នកបន្ទាប់ពីពេលកោនិងមិនឲ្យវាមើលទៅឃើញស្ងួត2ជួយកាត់បន្ថយការដាច់រលាត់ការកោពុកមាត់ឬរោមនានាគឺតម្រូវឲ្យមានការប្រុងប្រយ័ត្នខ្ពស់ព្រោះថាអ្នកអាចនឹងមានគ្រោះថ្នាក់ដាច់រលាត់យ៉ាងងាយប៉ុន្តែនៅពេលដែលអ្នកប្រើហ្វូមវាជួយកាត់បន្ថយការដាច់រលាត់នោះព្រោះវាធ្វើឲ្យអ្នកកោបានស្រួលល្អមិនកកិតខ្លាំងហើយរោមក៏មានលក្ខណៈទន់ជាងមុន3មិនទន់រោមឲ្យមានភាពងាយស្រួលកោជាទូទៅពុកមាត់ឬពុកចង្ការបស់មនុស្សប្រុសអាចជាកន្លែងដែលមានរោមមានលក្ខណៈរឹងជាងរោមឬសក់នៅទីណាផ្សេងៗទាំងអស់ព្រោះថាកន្លែងនោះគឺជាកន្លែងដែលអ្នកឧស្សាហ៍កោជាងគេធ្វើបិទបែបនេះមែននៅពេលដែលអ្នកប្រើហ្វូមពីលើរោមនោះវានឹងជួយឲ្យរោមមានសភាពទន់ងាយស្រួលក្នុងការកោជាងធម្មតា4ជួយឲ្យស្បែកស្រស់ថ្លាបន្ទាប់ពីកោរួចដោយសារតែស្បែករបស់អ្នកមានសំណើមដែលចេញពីហ្វូមកោពុកមាត់នោះពុករបស់អ្នកនឹងមើលទៅឃើញស្រស់ថ្លាល្អនិងហាក់ដូចជាមានអនាម័យទៀតផង5ជួយឲ្យអ្នកកំណត់ពីទីតាំងដែលកោរួចឬមិនទាន់នៅពេលដែលអ្នកប្រើហ្វូមមុនពេលកោនៅពេលដែលអ្នកចាប់ផ្ដើមកោអ្នកអាចកំណត់ដឹងយ៉ាងច្បាស់អ្នកអាចកំណត់ដឹងយ៉ាងងាយស្រួលថាតើកន្លែងណាដែលអ្នកកោរួចហើយកន្លែងណាដែលអ្នកមិនទាន់កោធ្វើបែបនេះនឹងជួយឲ្យអ្នកកោបានស្អាតល្អផងដែរអញ្ចឹងហើយតើតោងជាមួយនឹងអត្ថបទនេះដែលនិយាយអំពី5ចំណុចដែលបរោះគួរតែប្រើហ្វូមកោពុកមាត់ជាជាងកោដោយទទេសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗតើតោងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់